ថ្ងៃនេះរូបបងសំណាងម្ល៉េះទេបានជួបមេមេស្រស់ទៅវងគ្រាន់តែឃើញឃ្លៀងចិត្តរៀងមានបំណងតាសុននោះឡងមិនគូរនៅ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 ស៊ីមីដល់ស៊ីមីវ៉ៃកុំមកឆ្លងឆ្លើយណាអាបើនេះសងសាអញកុំមកឆាឆៅនេះតាំងតោនៅក្បែរអាផាគូលុយមកដូចជានឹងផងបងបងគិតថាយើងទាំងពីរតើតារៀបការហើយបានមិនចឹងទេគេនៅតែតាមអ្នកអូនហូបដរាបណាអ្នកទាំងពីរមិនធន់រៀបការបងតែស្គាល់អូនដូចជានឹងផងដូចជានឹងផងហេព្រៃអញចាប់មួយប្រពន្ធអញហ្នឹងអញមិនដែរឃើញមនុស្សស្រីណាល្ងងអញ្ចឹងឯងល្ងងល្ងងអញលួចមានស្រីក្រៅហ្នឹងមិនដែរចាប់បានម្ដងហ៎ក៏ល្ងងឯងល្ងង10គុតយ៉ាងម៉េចហ៎ហេប៉ាមកអើយអញមិនដឹងស្អីអូនម៉ែឯងមកតែមកលួចតិចគេមានស្រីខាងក្រៅហ្នឹងអឺតែអូនឯងអញងាប់អាអញយកចូលនៅក្នុងផ្ទះហើយអាចមានឲ្យដេកអាក្រុមនេះអាចដេកកន្ទុបប្រពន្ធអញហ្មងកន្ទុបឡើងទឿនក៏ប្រពន្ធអញជឿដឹងឲ្យមកទីជិះឡើងងំទៀតប្រពន្ធឯងទៀតអឺទៅតែអស់ហងចឹងអាប្រពន្ធឯងប៉ណ្ណឹងងំប្រពន្ធអញមកហាលងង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 ថ្ងៃមុនអញឆៃកបោកពីម៉ែឲ្យស្រោមអាណាមិញមកតោនក្នុងកបោកពីឯកតមើលមនុស្សស្រីយកស្រោមអាណាមិញធ្វើអីបើអត់អញជាបង្គោលហ្នឹងអាប្រភូប្រពន្ធឯងមិនល្ងងទេឯងហ្នឹងបានល្ងងឯងប្រភូសោះហើយតាប្រពន្ធឯងមានសហាយហើយប្រភូនេះប្រពន្ធឯងមានចំហាយប្រពន្ធឯងមានសហាយហើយឯងជឿទេនេះដូចជានឹងផង